ខ្ញុំបាទសូមគោរពនឹងជំរាបសួរដល់អតិថិជនរបស់ MT Media ជាទីមេត្រីសម្រាប់ថ្ងៃនេះខ្ញុំបាទសូមណែនាំជាមួយនឹងការថែរក្សាសម្ផស្សរបស់លោកអ្នកនាងតាមបែបធម្មជាតិដោយការប្រើផលិតផលរបស់ MT Clinic អូខេផលិតផលទី1ដែលមិនយូរໄວត្រូវប្រើជាចាំបាច់មិនអាចបំភ្លេចបាននោះគឺ Binox Binox គឺជាប្រភេទថ្នាំដែលលាបទៅរំលាយក្បាលមុនសាច់ដែលកប់មុនកប់នៅក្នុងផ្ទៃមុខរបស់មិនយូរໄວទាំងអស់ឲ្យវាបាក់មុខឡើងដូច្នេះនៅពេលដែលវាបាក់មុខឡើងហើយយើងងាកស្រួលក្នុងការងាកមុនងាកបានច្រើនងាកឈឺមុខបាទសម្រាប់ Binox នេះគឺមិនយូរໄວអាចប្រើបាននៅពេលព្រឹកនិងពេលយប់លាបទុក5ទៅ20នាទីមុនពេលលាងមុខបាក់ទុករហូតដល់20នាទីហើយមិនបន្តយូរវិញអស់លាងទឹកជាមួយនឹងហ្វូមបាទសម្រាប់ផលិតផលបន្ទាប់នេះគឺមានឈ្មោះថា Intibac Intibac គឺជាប្រភេទថ្នាំដែលលាបទៅសម្រាប់មេរោគដែលបង្កឲ្យឡើងមុនដូចជាមុនធំមុនខ្ទប់មុនខ្លាចផ្សេងៗបាទរបៀបប្រើលោកនេះអាចប្រើបាននៅពេលព្រឹកនិងពេលយប់បន្ទាប់ពីលោកនេះលាប Binox លាបទុក5នាទីហើយលោកនេះអាចប្រើជាមួយនឹង Intibac នេះបានផលិតផលទី3គឺមានឈ្មោះថា Acrylic Acrylic គឺជាប្រភេទផលិតផលថ្នាំដែលលាបទៅជួយផ្លាស់ប្ដូរសភាពស្បែកមុខរបស់លោកអ្នកនាងជួយរឿងបញ្ហាមុនស្នាមមុនស្នាមខ្មៅផ្សេងផ្សេងលោកអ្នកនាងអាចប្រើបាននៅពេលជប់មុនពេលគេងបាទលាបតិចៗនៅលើផ្ទៃមុខនិងត្រង់ពិសេសត្រង់ចំណុចដែលមានបញ្ហាស្នាមខ្មៅសម្រាប់ផលិតផលមួយនេះគឺមានឈ្មោះថា Retin Retin គឺជាប្រភេទថ្នាំដើម្បីបន្តនៅលើស្នាមមុនហើយនៅមុនធំៗដើម្បីជួយកាត់បន្ថយស្នាមមុននៅមុនធំៗរបស់លោកអ្នកលោកនេះអាចប្រើបាននៅរាល់ពេលយប់មុនពេលគេងបាទសម្រាប់ផលិតផលមួយនេះគឺជាផលិតផលដ៏ពិសេសដែលខាង Image Clinic យើងខ្ញុំនាំចូលមកពីប្រទេសកូរ៉េលោកអាចជិះគេជាប់សម្រាប់ថ្នាំលេខ1លោកដាក់ជាងគេអស់ stock លឿនប្រចាំ Image Clinic បាទសម្រាប់ផលិតផលនេះគឺមានឈ្មោះថា Osiris Osiris គឺជាប្រភេទ Serum ដើម្បីបន្តនៅលើមុនធំៗមុនក្រហមមុនខ្លាញ់លោកអ្នកនាងនឹងដឹងថាមុនរបស់លោកអ្នកនាងនឹងក្រាបចំពោះមុនធំៗមុនខ្លាញ់មុនខ្ទប់មុនក្រហមទាំងអស់បាទរបៀបប្រើលោកនាងអាចយកវាមកបន្តនៅលើមុនធំៗនៅពេលព្រឹកនិងពេលយប់បាទសម្រាប់ Sunblock របស់ Image Clinic គឺផ្សំចេញមកពីមើមយូស៊ុនបូរ៉ានដែលមានតាំងពីយូរយារណាស់មកហើយនៅក្នុងប្រទេសកូរ៉េបាទសម្រាប់ Sunblock នេះលោកនាងអាចប្រើបាននៅពេលព្រឹកនិងពេលថ្ងៃនៅពេលដែលលោកនាងចេញទៅត្រូវកម្ដៅថ្ងៃពន្លឺថ្ងៃព្រោះកម្ដៅថ្ងៃជាមូលហេតុដែលធ្វើឲ្យមុខខ្មៅស្អាតដូច្នេះលោកនាងត្រូវប្រើ Sunblock ឬក៏ឡេការពារកម្ដៅថ្ងៃដើម្បីទប់ស្កាត់មុខខ្មៅស្អាតដែលបង្កឲ្យអាចឡើងទៅជាមុនជាប់អាចរុញផ្សេងៗបាទ